ពោថ្ងៃនេះជាថ្ងៃទី19ដល់9ខែធ្នូឆ្នាំ2022នៅវេលានេះម៉ោង9កន្លះម៉ោងទីក្រុងម៉ោងរាល់នៃប្រទេសកាណាដាបងកំពុងកន្លះល្ងាចព្រោះលើកម៉ោងតិចមុនចាប់ផ្ដើមធ្វើការវិភាគសូមស្នាប់ជំរៀងមួយបទក្រុមចំណងជើងថា ស្មារតីយុវជននិងយុវតីខ្មែរដែលមានសម្ដែងដូចតទៅនេះបង នៅពេលនេះសូមចំណងជើងថាតែនៅពោសូមអឺអដ្វាយពីវិទ្យុក្រុមហ៊ុនស៊ីវិលពោអង្គការក្រៅរដ្ឋាភិបាលនិយាយពីសិទ្ធិមនុស្សរបបជាតុបតៃហើយនិយាយពីល្បែងកាស៊ីណូណាកាវើលពោ ពលរដ្ឋរងមានក្រុមហ៊ុនធ្វើបាបកម្មករឥឡូវនិយាយច្បាប់ច្បាប់ក្រុមហ៊ុននឹងបែបម៉េចចឹងសូមស្នាប់សង្គមស៊ីវិលលើកតទៅនេះបង បងឆ្នាំឆ្លូវត្រូវស័ក្តិសក្តារទី5565នៅថ្ងៃនេះថ្ងៃសុក្រដល់ពីកើតខែបូសឆ្នាំឆ្លូវត្រូវស័ក្តិសក្តារទី5566ចាស់ត្រូវនៅថ្ងៃទី14ខែមករាគ្រិស្តសករាជ2022ចាចាហើយនៅថ្ងៃនេះយើងនឹងជជែកពិភាក្សាទៅលើប្រធានបទវិវាទការងារនិងកតកម្មដោយសន្តិវិធីចាហើយនៅក្នុងនោះដែរយើងមានវាគ្មិនបីរូបចាដែលចូលរួមនៅក្នុងកិច្ចពិភាក្សាយើងនៅក្នុងបន្ទប់ផ្សាយផ្ទាល់នេះតែម្ដងចាដែលមានអ្នកស្រីឈួនសំអាងចាប
ជាចាស់សូមជម្រាបសួរលោកគ្រូទាំងបីរូបចា៎ចា៎ហើយកម្មវិធីនេះដែរលោកលោកស្រីក៏អាចទស្សនាជាអឺសំតោះទៅលោកលោកស្រីក៏អាចស្ដាប់ផ្ទាល់ដែរតាមរយៈអឺ Video FM 105.5 នៅទីក្រុងភ្នំពេញចា៎ហើយក៏យើងនឹងក៏មានផ្សាយផ្ទាល់ទៅតាមបណ្ដាខេត្តចំនួន5ទៀតផងដែរចា៎រួមមាន FM 102.5 នៅខេត្តព្រះសីហនុ FM 88នៅខេត្តបាត់ដំបងនិងខេត្តសៀមរាបចា៎រួមទាំង Video Speed FM 100.5 នៅខេត្តបងសាប់ហើយនឹងវិទ្យុ105នៅខេត្តកាចេះផងដែរចា៎ហើយនៅក្នុងនោះលោកលោកស្រីក៏អាចទស្សនាជាវីដេអូផ្សាយផ្ទាល់ដែរតាមរយៈទំព័រ Facebook កម្មវិធីដែលមានអាសយដ្ឋាន Cambodia Center for Human Rights ឬក៏ជាភាសាខ្មែរដាក់ថាមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាចា៎ហើយនៅក្នុងនោះលោកលោកស្រីក៏អាចលើកជាមតិយោបល់ជាសំណួរក្នុងការជជែកពិភាក្សានៅក្នុងកម្មវិធីយើងនេះផងដែរចា៎តាមរយៈ comment ខាងក្រោមដែលយើងកំពុងផ្សាយផ្ទាល់នេះហើយនៅក្នុងកម្មវិធីនេះដែរយើងក៏មានចាក់ផ្សាយឡើងវិញដែរទៅតាមវិទ្យុអ
FM 93.25 នៅខេត្តកំពតឬក៏ 93.30 នៅខេត្តកំពតនេះចាហើយក៏នឹងវិទ្យុ105ចា 103.5 នៅខេត្តប្រទីនជ័យផងដែរចាចាហើយនឹងវេលាម៉ោង5រហូតដល់ម៉ោង6ល្ងាចនេះចាហើយនេះខ្ញុំក៏សូមជម្រាបផងដែរថារាល់ការបញ្ចេញមតិយោបល់នៅក្នុងកិច្ចពិភាក្សានេះសូមលោកស្រីប្រើប្រាស់ពាក្យពេចន៍ប្រកបដោយក្រមសីលធម៌ចាគោរពសេចក្តីថ្លៃថ្នូរចំពោះអ្នកដទៃកម្មវិធីវិភាគព្រឹត្តិការណ៍ប្រចាំសប្តាហ៍គឺជាកម្មវិធីមួយវិភាគអំពីព្រឹត្តិការណ៍ដែលកើតមាននៅក្នុងសង្គមជាតិនិងអន្តរជាតិក្នុងពេលបច្ចុប្បន្នកម្មវិធីនេះមានផ្សាយផ្ទាល់នៅរៀងរាល់ថ្ងៃសប្តាហ៍វេលាម៉ោង11ដល់ម៉ោង12ថ្ងៃត្រង់ហើយក៏មានផ្សាយផ្ទាល់ជាវីដេអូតាមរយៈទំព័រ Facebook ដែលមានអាសយដ្ឋាន Cambodian Center for Human Rights លោកអ្នកអាចចូលរួមបញ្ចេញមតិយោបល់ឬសំណួរតាមរយៈប្រអប់ Comment ខាងក្រោមដោយមេត្រីចាំខ្ញុំសូមជម្រាបសួរប្រិយមិត្តក៏ដូចជាវាគ្មិនសាជាថ្មីផងដែរចាំមុននឹងយើងជជែកពិភាក្សាទៅលើប្រធានបទវិវាទការងារនិងកតកម្មដោយសន្តិវិធីនេះចានេះខ្ញុំលើកសាវតារទ្រុសទ្រុសតកតងជាមួយនឹងប្រធានបទជាងនេះចាវិវាទការងារជាវិវាទមួយតកតងទៅនឹងប្រយោជន៍ការងាររវាងយោជៈឬក្រុមហ៊ុនសហគ្រាសជាមួយនឹងយោជៈតែពាក់ព័ន្ធទៅនឹងការមិនអនុវត្តកិច្ចសន្យាការងារឬក៏មិនអនុវត្តទៅតាមច្បាប់ការងារជាដើមចាមានការមានកតាជាច្រើនដែលនាំឲ្យបុគ្គលិកឬមួយក៏កម្មករនិយោជកនឹងឈានទៅដល់ពាក់ដាក់ពាក្យបណ្ដឹងឬមួយក៏ធ្វើកតកម្មដោយសន្តិវិធីចាទាមទារឲ្យមានដូចថាមានការឲ្យនិយោជកនឹងឬមួយក៏ក្រុមហ៊ុនឬក៏សហគ្រាសនឹងដោះស្រាយបញ្ហាដែលកើតមានឡើងចំពោះបុគ្គលិកទាំងអស់ចាជាក់ស្ដែងនៅពេលបច្ចុប្បន្ននេះយើងឃើញថាមាននិយោជកដូចជាសមាជិកសហជីពក្រុមហ៊ុន Nagawer ចាក៏បានកំពុងក៏ធ្វើកតកម្មដោយសន្តិវិធីនៅមុខតាំងពីនៅមុខ Nagawer រហូតដល់ឥឡូវនេះយើងឃើញថាគាត់មកធ្វើរហូតនៅចិត្តស្ថានទូតអូស្ត្រាលីចាចាហើយនៅក្នុងនោះដែរដើម្បីទៀមទាឲ្យក្រុមហ៊ុនណាក្រុមហ៊ុនហ្នឹងទទួលយកបុគ្គលិកចំនួន365នាក់ចាចូលធ្វើការងារនៅក្នុងក្រុមហ៊ុនវិញចាដោយទៀមទាឲ្យក្រុមហ៊ុនហ្នឹងគោរពច្បាប់ការងារនិងព្រមទាំងទៀមទាឲ្យមានការដោះលែងតំណាងប្រធានសហជីពទាំង8រូបដែរតែសមាជិកបានចាប់ខ្លួនកាលពីថ្ងៃទី4មករានោះឲ្យចោទប្រកាន់ពីបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរទៅដល់សន្តិសុខសង្គមផងដែរនោះចាឥឡូវនេះយើងមិនចែកគ្នាមិនលើកជាទីសាវតាអីយូទេចាំខ្ញុំនឹងសូមជូនទៅវាគ្មិនយើងតែម្ដងទៅចាខ្ញុំសូមជូនទៅអ្នកស្រីចក្រសុភីមុនចាអ្នកស្រីអាចជំនាបបន្តិចតើអត្តន័យនៃកតកម្មនោះវាមានន័យយ៉ាងម៉េចខ្លះទៅចាអរគុណបាទខ្ញុំសូមគោរពដល់ប្រិមិត្តដែលកំពុងតាមដានស្ដាប់នៅកម្មវិធីផ្សាយរបស់វិទ្យុសិទ្ធិមនុស្សរបស់ឆាកលោកសិទ្ធិមនុស្សកម្ពុជាហើយក៏សូមជម្រាបសួរវិក្កិនដែលបានចូលរួមជាមួយយើងខ្ញុំនៅថ្ងៃនេះពេលដែលយើងនិយាយដល់សិទ្ធិក្នុងការធ្វើកម្មកម្មនេះយើងអង្គយល់ថាតើសិទ្ធិកម្មកម្មត្រូវបានការពារនៅក្នុងអ្វីចាមែនទែនដូចអត់លីទេបានតែតែខាងគេចាចាចាអញ្ចឹងនៅក្នុងហ្នឹងវាយើងពិនិត្យមើលនៅក្នុងរដ្ឋធម្មនុញ្ញយើងក៏មានការការពារអំពីសិទ្ធិរបស់ពលរដ្ឋទៅចូលរួមដោយសកម្មនៅក្នុងជីវភាពសង្គមសេដ្ឋកិច្ចនយោបាយផងដែរហើយក៏មានការធានានៅសិទ្ធិចូលរួមដោយជួបប្រជុំដោយសន្តិវិធីប៉ុន្តែវាយើងនិយាយអំពីសិទ្ធិកូនកម្មជាក់លាក់ហ្នឹងគឺយើងមើលនៅក្នុងច្បាប់ការងារនៅក្នុងចំពុះទី13ហ្នឹងគឺមាត្រា318គឺបានចែងអំពីកូនកម្មហើយខ្ញុំសូមយោងទៅតាមមាត្រានឹងតែម្ដងព្រោះខ្ញុំឲ្យថាយើងលើកទៅវាប្រកាសអំពីច្បាប់ដែលមានជាធម្មមានអញ្ចឹងពេលដែលយើងនិយាយដល់កូនកម្មនេះគឺសំដៅទៅដល់ការឈប់ធ្វើការដោយកម្មករនិយោជកមួយក្រុមដែលមានការព្រមព្រៀងគ្នាហើយធ្វើឡើងក្នុងសហគ្រាសឬគ្រឹះស្ថានមួយក្នុងគោលបំណងដើម្បីទទួលបាននៅដំណោះស្រាយដែលយុត្តិធម៌ចំពោះការទាមទាររបស់កម្មករនិយោជកពីនិយោជកហើយក៏ជាលក្ខខណ្ឌ
mũi đồng bây giờ châu phơi cao bình này chẳng là nít cứ chia ắt từ nay này ca phơi cột cầm hay miên ca chay hồng pin này tự thi thạch tao thử ca phê của man hồng ca chun năng ấy lặng lặng cứ miên chay nó không chụp càng nhiều nằng chẳng nít và dân dạy đòi trực tiếp này ca phơi cột cầm vận tải và dân cái che cầm pin cả nấy na gà vơi miên về thay thay nít nhom chập ở rong tham miên ca bộ sai liền khó khía hay chịu xếp tiền nhà thơ để dân khơi nhé, về dân cho tư xung kết cả, nó dân khơi nhờ một trầy này cái xung càng nghĩa nó bán cho tư thôi cao bậc ca hẳn vì lịch hận chơi nhỏ bác quát tất đo là cầu tổ nó để quát ra tiện thật phạt tổ rồi cực phạt tổ cảm chẳng lại nế dân thường nghe cái đại phê dân dạy đọc phạt tổ cám cứ hưởng xên phạt tổ cám cứ viên trái nó không chứ bác không ca thua phạt tổ cám đợi sẵn tệ vị thị chả hấy không chứ bác phạt tổ cám đợi sẵn tệ vị thị nế cứ không biết tra bày bằng chàng cho bà hát vì sao lập hiếp này chắc bắt phát cảm đau chân tệ thì nên mình miễn vì sao lập hiếp cổ mình đáp lỡ ca chụp ở chung rưu cơ mẫu phát đông rồi bà mình bộ cô rưu cơ cổng để thua nữa không sẽ hạ kết rưu cho bộ môn sẽ hạ kết đây xong đáy đó ca phương cột cảm đồng ảnh hay để ca bộ mẫu phát đông nơi không sẽ hạ kết rưu cơ chụp rưu nơi cho bộ môn sẽ hạ kết nữa cứ miễn chàng hay thử ăn ở quán mà không chịu ăn càng nhiều chẳng lại nếu dân thử vô lại chỗ bác ha tao tất cả thiệp để dân khơi nó chị ấy chẳng dân bàn đằng hết ha cầm con thì vô chợ cứ quạt bàn ca hạ khuôn nên thưa câu tự cảm hay men tên cứ quạt cua để thưa câu tự cảm là không rồi cứ nơi cho của bốn sẽ hạ kri văn hai xong đại đo cùng hôn nào cả vừa đằng đông phần tay cầm để dân đằng nó cứ phụ qua thợ bàn kê bật tốt thợ bàn ở nhà thơ ri rèn lại đặt bôn vì mặt đôn tân mặt đôn dừng thơ nháy mình bốn quạt miên lạc thiệp hồng ca chuộc chung nơi chất bôn lọc thập hia khỏi mau mặt đôn lợi nít cứ thôi mà lời tía ra dân thôi căn được thôi thôi dân cùng miên chùm nào vì sao thì nạ chôn mua chùm luôn còn lược chứ chùm nào thì hai tách làm cầm cô quạt thơ phạt cầm á phương cột cắn từ lâu lượt đòn lợi lại nếu dân thử tông dối vì sao đa thằng hai tấy bán kia cầm co để con thử sức phương cột cắn nó quạt mình tới phương nơi cho cuộc đông rồi hạn tiên được không rồi hạn tiếp con mau phương lượt đòn lắm là dân dân mặt đâm sau đá dân phương ca trao cuộc cắn ra phụ quạt nó cũng phun tại ăn được quạt sức không ca phần một cuộc đông nó khọp khọp sự bạc hết đấy mặt tại kháng nó có thắng sạc sò mới đè nhà thôi thử bụng grab rồi cô thử chập khlu này nằng chân lại nếu không lượt tập chân ở xa thì nạc chốn phương ca xoay dối vì sao đá ở bàn chợ bác hơi mưa ông pi tật tập hiệp chợ bác hơi đấy chồng nào cũng cứ nể lơ ở nhà thơ đây để thử thôi dòng mắt ăn là lão được tam thì tệ thì chợ bác đây thì ní đó sắp là quan cầm con rồi chợ vẫn còn ăn thôi còn cầm bàn trà theo sông panisan chọc trà trà ông con trai nhà xe chọn số tiếp bán ao này dùng đây lược tiền chợ bạc nơi không đọc ca nghi ấy không đáy cha chung ta lục âm sẩm áp bình lục âm sẩm áp tệ tôn cho mùi nâng ca thua bạc cam đòi xanh tệ vị thí ní chỉ cả ta ấy bán thua áo nôm áo nhiên ca thua bạc cam đi làm cha cô tự cam cha không ta cô tự cam cha bà ta sống ổn cún khi nhóm chăm bán thật nơi cầm hôn nà ca vương ní mình mẹn trên lượng tìm mùi thì đại bộc lực nà ca vương nâng thua cô tự cam chạm bàn thật lời chân em đi quan đọc bổng buồn cứ miên bốc lực nà ca vừa rõ quan nẹ đại thư cô tự cảm làm bày tiêm tía khả năng cứ tiện tàu nâng rạc đi bốt cơ đôi chìa lẽ khăn ca nghe mùi chung luôn hai khi em mưu khuyên thật đơm chanh nhằm bì cô tự cảm lực tìm mùi này hay đại thư áo y krom hôn nà ca vừa nâng quạt sầm quạt từ lứa xã chip cho trung sức bộc lực nà cà vừa đã dựng hai cặp thà xã chip nà cà vừa chẳng chạp bị phê nâng máu dựng khi tham miên cả rực thập bật từ lứa xã rãi phiếp rộng bỏ xã chip nà cà vừa nâng và chia phần tỏ bật tỏ chẳng cuộc xăm bị cà phơ cô tự cảm nơi chân nam bị bọn đọc bổng buồn nâng máu nơi trong chân nam bị bọn đọc bổng buồn chứ khuyên thà bị bắt nơi COVID chế sạc cao bạn chạp đàm cà phá lạng dần tới dương khuyên thà công khôn nà cà vơ lý chạp đàm
បានន័យថាបុគ្គលិកត្រូវធ្វើកាត់បន្ថយបានន័យថាកាត់បន្ថយចំនួនបុគ្គលិកក៏ដូចជាកាត់បន្ថយម៉ោងក្នុងការធ្វើការហើយបន្ថយនៃប្រតិបត្តិអញ្ចឹងតើតើនឹងការកាត់បន្ថយនៃបុគ្គលិកនេះហើយដែលធ្វើឲ្យមានការទៀមទាជាបន្តបន្តរហូតដល់យើងឃើញថាមុននឹងកោតកម្មឡើងក៏មានការប្តឹងទៅក្រុមប្រឹក្សាអាជ្ញាកណ្តាលទៅក្រសួងការងារជាបន្តបន្តដើម្បីឲ្យមានការដោះស្រាយនៃវិវាទការងារនឹងហើយចុងក្រោយគឺយើងឃើញថាមាន9ចំណុចបាទដែលបុគ្គលិកនាការវើលបានធ្វើការទៀមទាឲ្យរកដំណោះស្រាយនឹងហើយបើយើងមើលទៅបញ្ហាធំគឺទី1ដោយលោកស្រីចក្រសុភាពលើកឡើងថាការធ្វើកោតកម្មនេះគឺទៀមទាឲ្យយកបុគ្គលិក365នាក់ចូលធ្វើការវិញទី2គឺការទៀមទាឲ្យមានការទូទាត់ណាប្រាក់បំណាច់ឲ្យបានត្រឹមត្រូវទៅតាមច្បាប់ការងារអញ្ចឹងយើងឃើញថាមានដូចជា1300នាក់ហើយជា1300នាក់ដែលត្រូវបានបញ្ឈប់ហ្នឹងគឺគួរមិនឲ្យទៀមទាឲ្យមានការទូទាត់ឲ្យបានត្រឹមត្រូវទៅធ្វើទៅតាមច្បាប់ការងារហើយនឹង7ចំណុចផ្សេងទៀតដែលជាលក្ខខណ្ឌការងារនៅក្នុងក្រុមហ៊ុនអ្នកការវើហ្នឹងបាទអញ្ចឹងការទៀមទារោគដំណោះស្រាយហ្នឹងវាអត់មានលទ្ធផលយ៉ាងហើយបានចុងក្រោយយើងឃើញចេញជារឿងកោតកម្មបាទចេញជារឿងកោតកម្មនឹងឡើងដើម្បីទៀមទាឲ្យដោះស្រាយនៅ9ចំណុចហ្នឹងហើយកំពុងតែធ្វើកោតកម្មហ្នឹងក៏មានការចរចានេះដែរនៅសាលារដ្ឋាភិបាលនៅក្រសួងការងារប៉ុន្តែអត់ឃើញមានជាលទ្ធផលអីចេញទេបាទអញ្ចឹងការដែលធ្វើកោតកម្មបើយើងកាត់សម្គាល់ហើយយើងមើលទៅលើការដែលមុនធ្វើកោតកម្មគឺទាំងតំណាងប្រតិភូចរចាឬក៏ថាជីបនាការវើលទាំងបុគ្គលិកនាការវើលហ្នឹងគាត់ធ្វើទៅតាមច្បាប់ការងារគឺមានការបោះឆ្នោតពីព្រោះការធ្វើកោតកម្មគឺគេអាចនឹងចាប់តាមនឹងការបោះឆ្នោតជារួមបន័យថាមានប្រមាណ100ដែលសម្រាប់ក្នុងការធ្វើកោតកម្មហ្នឹងអញ្ចឹងយើងឃើញថាបុគ្គលិកស្ទើរទាំងអស់ដែលបោះឆ្នោតធ្វើកោតកម្មហើយជឿតំណែងត្រឹមត្រូវហើយការធ្វើកោតកម្មជាធម្មតាដោយលោកស្រីចក្រសុភាពលើកឡើងអញ្ចឹងនៅខាងមុខឬក៏នៅក្នុងឬក៏ចំហៀងប៉ុន្តែនាការវល់យើងមើលខាងមុខរបស់គាត់ជាប់ផ្លូវអញ្ចឹងជាធម្មតាដល់ពេលធ្វើកោតកម្មវាមិនអាចនឹងទៅដល់ផ្លូវដោយសារចំនួនមនុស្សច្រើនបាទបើសួរអាហ្នឹងជារឿងខុសច្បាប់ទេអត់ទេព្រោះគេជូនតំណែងគេបោះឆ្នោតគេធ្វើអីត្រឹមត្រូវគេជូនតំណែងត្រឹមត្រូវបាទហើយដល់ពេលអញ្ញាធមគាត់យល់ឡើងថាអាចូលលើមកដល់ផ្លូវអាចូលលើសួនច្បារវាជារឿងប៉ះពាល់ទៅដល់សន្តិភាពសន្តិសុខសួរប៉ុន្តែតាមពិតអញ្ញាធមគាត់ត្រូវរៀបចំណាសម្រួលធ្វើម៉េចកុំឲ្យមានការកកស្ទះកុំឲ្យមានការប៉ះពាល់មិនមែនទៅយកអាបញ្ហាហ្នឹងមកចោទប្រកាន់ទេហើយអ្វីដែលសំខាន់ត្រូវសម្របសម្រួលយ៉ាងម៉េចឲ្យមានការដោះស្រាយទៅលើបញ្ហានៃកោតកម្មដែលបានកើតឡើងហ្នឹងពីព្រោះយើងឃើញចុងក្រោយនេះក្រោយពីមានការធ្វើកោតកម្មហ្នឹងក្រោយពីចាប់តំណែងមកបានក្រសួងការងារចាញ់លិខិតមួយឲ្យបុគ្គលិកទាំងអស់ហ្នឹងទៅពិនិត្យមើលលើការទូទាត់នៃប្រាក់បំណាច់ហ្នឹងតើត្រឹមត្រូវឬមិនត្រឹមត្រូវតើវ៉ាគ្នាទៅប៉ុន្តែចាស់ពីមុនចាប់ប្រតិភូដែលជាតំណាងចរចារបស់គាត់ដែលធ្វើកោតកម្មបែរក៏យើងមិនអនុវត្តអានឹងទៅខ្ញុំគិតថាបើសិនជាអនុវត្តពីដើមប្រហែលជាមិនមានបញ្ហាដូចឥឡូវនេះទេអញ្ចឹងដល់ឥឡូវគាត់ថាសូមឲ្យតែចរចាសូមឲ្យតែចរចាហើយបើយើងឃើញហើយបុគ្គលិកដែលគាត់ធ្វើកោតកម្មនោះគាត់ថាចរចាយ៉ាងម៉េចមើលតំណាងប្រតិភូរបស់គាត់ក្នុងការចរចានឹងចាប់ប្រដាក់ពលនីយកម្មឲ្យមានអ្នកណាទៅចរចាចា៎អញ្ចឹងមានវាទៅមួយរឿងទៀតហើយពុកខុសវា9ចំណុចឥឡូវឡើង10ហើយបន័យថាកោតកម្មនោះទៀមទា9ហើយថែមួយទៀតឲ្យដោះលែងប្រតិភូចរចាគាត់ដែលត្រូវចាប់8នាក់នឹងមកវិញដើម្បីឲ្យ
miền lao tập hết tại chợ trà bà anh nắng bây giờ mưa à lời nắng bờ bị viết miền lén tay chưa bị viết rồi viên còn hôn naga với chỉ mùi nắng một lực naga vừa nắng chỉ thấu mà lớn về tới chía thiệp tàn tăng nâng tầm đó rồi viên một lực naga với chỉ mùi nhà thôi để cho một cám tháng một lực naga vừa nắng thư bắt cam khó sức mạnh thư lại bắt bò lâu xong rồi xong rồi đập loa bên nam tầm mình chẳng vì bài tranh bị nghe sai á vì bố cô gồm nó mà dùng mưa tơ một cái lực đứng còn tiêm tia rướng bị biết cái gì ai đọc về hành lý tới chia nhà thôi nên một cái lực là cả với tới cháu có tha và cam khẩu súng ba miền nhẹ nhu nhung một co hay miền liên po hay xem xây tiền làm tha rướng tầng ở ní vì mình chưa được lọt ra rồi thì ai bơ mình đau bạn đã bạn đau cái này youtube bạn hạ nó bị ai chẳng biết cái mặt thùng chẳng khi ông kết thả rước cố tranh tí vì viết ca nghĩa là viên cầm hôn nà cà vớ cho mỗi một lực nà cà vớ chẳng ngạc vây đã dòng khán tiền ở nhà thó tiền cầm hôn nà cà vớ cho mỗi nâng một lực nà cà vớ cú tẹp nghĩa đặt rái bạn hạ vì viết ca nghĩa nâng vinh ấy là mấy đặt rái bán việc tốt đã đọc lên tầm nàng pro tập phu cho cha bao kia nữa là mấy ai mà cho cha mà to là mấy mình chọn và ông con trai lục âm sủng ạt cha và xin chị dương cả lệ mong mơ ở chụp bọc căng như đôi nhà xây ban chụp nghiệp mình hái cha xin ta nhà xây chọn tiếp cha dương khơi tha ta mà nó cột ruột lắm cua tại ban căng như ở tu ban căng như xăm rôm bạch na hay tha ta cầm khôn cua tại nơi bây giờ quạt đạn hai đôi mươi cổng miên lịch thất ca ở đi tham bật chạy ca nghe vì mất đẳng bay ở quạt nâng tu ban ca nghe xăm rôm cha nghe xây cha xong khai khai và dân mơ nâng nông rập thạc thông nâng tu miên ban chạy na ông phí xếp và phô rọt lúc rút nâng nông ca chơi rơ một rộ bò để khuôn phân chật cha nâng mùi hay tí bí cam chia dân cứ tu sko nâng lịch thật tục có ăn rạc chiếc để nông nâng cứ dân miên chạm bạc bọn chạy ra gồm thêm sức phô rọt sức dù vai សិទ្ធិសេដ្ឋកិច្ចសង្គមវប្បធម៌អីជាដើមហ្នឹងហើយយើងទទួលស្គាល់នៅអនុសញ្ញាពាក់ព័ន្ធរបស់អង្គការ ការដែលនាំឲ្យមានការទទួលស្គាល់នៅសិទ្ធិមនុស្សអីជាដើមនេះគឺការឡើងពីចលនារបស់សហជីពដែរគឺការឡើងដោយសារទុំការរំលោភបំពានលក្ខខណ្ឌការងារនៅក្នុងសហគ្រាសដែលនាំឲ្យមានការទាមទារសម្ប័យការកកកើតនៃសិទ្ធិស្ត្រីហ្នឹងក៏វាកើតចេញពីចលនាពាក់ព័ន្ធនឹងសិទ្ធិការងារដែរចា៎អញ្ចឹងត្រឡប់មកវិញពេលយើងនិយាយដល់សិទ្ធិក្នុងការជ្រើសរើសមុខរបរដែលត្រឹមត្រូវហើយរដ្ឋត្រូវធានាដល់ជីវភាពសមរម្យ ដែលហើយអាចរស់នៅដោយមានភាពថ្លៃថ្នូរជាមនុស្សហ្នឹងគឺបានចែងក្នុងរដ្ឋធម្មនុញ្ញហើយដោយសារគោលការណ៍ហ្នឹងហើយហើយដែលការទទួលស្គាល់នៅយន្តការអន្តរជាតិហ្នឹងហើយបានយើងមានចែងច្បាប់ការងារហើយក្នុងច្បាប់ការងារបានចែងច្រើនណាស់អំពីលក្ខខណ្ឌសមរម្យលក្ខខណ្ឌដែលអំណោយផលសម្រាប់ពលរដ្ឋហ្នឹងក៏អាចប្រកបការងារហើយនៅពេលគាត់ចូលរួមនៅក្នុងវិស័យសេដ្ឋកិច្ចហ្នឹង ចង់ចង់ហោះដាស់វានឹងអាចមានយើងឃើញទីប្រវត្តិសាស្ត្រហើយនឹងយើងអាចយល់បានថានៅពេលយើងធ្វើការងារវាអាចមានការកេងប្រវ័ញ្ចមានការរំលោភបំពានកើតឡើងចឹងហើយនៅក្នុងច្បាប់ការងារបានចែងច្រើនអំពីសិទ្ធិរបស់និយោជកហើយការប្រតិបត្តិរបស់និយោជកនឹងត្រូវធ្វើម៉េចដើម្បីធានានៅលក្ខខណ្ឌការងារសមរម្យចឹងទាំងអស់នេះគឺយើងមានចែងនៅក្នុងច្បាប់មានជាធម្មនហើយដែលកម្ពុជាយើងទទួលស្គាល់នៅលិខិតតូកអន្តរជាតិដែលធានាដល់សិទ្ធិការងារ
កម្មជននិងថ្នាក់ដឹកនាំសហជីពធ្វើឲ្យយើងទាំងអស់គ្នាដែលជាកូនតកនឹងមើលឃើញថាក្រុមហ៊ុនមានចេតនាក្នុងការរំលាយសហជីពពីក្នុងក្រុមហ៊ុន Nagavel ចា៎ហើយបន្តមកទៀតខាងបងបងសហជីពនឹងក៏គាត់បានធ្វើការចរចាជាមួយក្រុមហ៊ុន Nagavel រួចក៏បន្តទៅជាមួយក្រសួងកាងាររួចក៏បន្តជាមួយក្រុមសិក្សាអាញាកដាលចា៎បន្តជាបន្តរួចក៏បានដល់ដំណាក់កាលមួយថាបោះឆ្នោតជាសម្ងាត់ថាពួកយើងគួរតាប្តឹងបន្តឬក៏ធ្វើកតកម្មចា៎ដល់ពេលក្នុងចំណោមបុគ្គលទាំងអស់ហ្នឹងគឺគាត់បោះឆ្នោតជាង 98% ដែលគាត់បោះឆ្នោតជ្រើសរើសយកធ្វើកតកម្មចា៎ចា៎នេះហើយគឺជាដើមហេតុដំបូងដែលធ្វើឲ្យពួកយើងឈានដល់មានដល់ថ្ងៃនេះចា៎ក៏ព្រោះតែយើងមើលឃើញថាក្រុមហ៊ុនមានចេតនាចង់រំលាយសហជីពពីក្នុងក្រុមហ៊ុនចា៎ហើយពួកយើងត្រូវការសហជីពនៅក្នុងហ្នឹងចា៎ចាអរគុណច្រើនអ្នកស្រីអ្នកស្រីគិតថាមានការជួបទៅក្រុមហ៊ុនមានការជួបទៅក្រសួងកាងារហើយអ្នកអាជ្ញាកដាជាដើមនោះដោយសារគ្មានដំណោះស្រាយបានជាខាងគោលខាងបុគ្គលិកក៏ដូចជាអ្នកដែលធ្វើការនៅក្នុងអជាសមាជិកហ្នឹងគាត់បោះឆ្នោត 90% របស់ទៅធ្វើជាកតកម្មហ្នឹងចាចាព្រោះពេលដែលគាត់ចរចាលើកណាគឺអត់ដែលមានដំណោះស្រាយណាសមស្របដែលពួកយើងអាចទទួលយកបានទេអាឡូដល់ឈានដល់ដំណាក់កាលចុងក្រោយគឺធ្វើកតកម្មដើម្បីសូមស្នើឲ្យក្រុមហ៊ុនទទួលយកបុគ្គលិកនិងគុំសំណងឲ្យបានត្រឹមត្រូវទៅតាមផ្លូវច្បាប់ចា៎ហើយឥឡូវដូចបងបាននិយាយចឹងចាក់ដែរហើយថែមមកកលការទៀតគឺសូមដោះលែងតំណែងរបស់ពួកខ្ញុំដើម្បីចូលតកចរចាចា៎តាចា៎ចាតកតងជាមួយនឹងបញ្ហាទាំងអស់នេះអ្នកស្រីគាត់ថាបើសិនជាឥឡូវនេះយើងឃើញតែដូចលោកអំសម្ដេចឬអ្នកស្រីចាក់សុខភាពគាត់បានលើកឡើងដែរថាខាងក្រសួងនៅប្រកាសឲ្យបុគ្គលិកទាំងអស់ហ្នឹងទៅដោះស្រាយបញ្ហាឬមួយក៏ពិនិត្យកាងារឬមួយក៏ប្រាក់បំណាច់អីជាដើមហ្នឹងថាតើខាងអ្នកស្រីហ្នឹងយល់យ៉ាងម៉េចដែរចាចាបើសម្រាប់ខ្ញុំយល់ខ្ញុំមើលឃើញថាបើសិនជាគាត់មានចេតនាក្នុងការដោះស្រាយមែនគាត់គួរណាតែដោះស្រាយកំឡុងពេលដែលអត់ចាំអត់ទាន់ចាប់តំណែងរបស់ពួកខ្ញុំតែឥឡូវនេះគាត់ចាប់តំណែងរបស់ពួកខ្ញុំហើយគាត់មកពិនិត្យឃើញថាការគុំលុយហ្នឹងពិតជាអត់ត្រឹមត្រូវមែនធ្វើឲ្យខ្ញុំមើលឃើញថាចេតនារបស់ក្រសួងគាត់គ្មានចេតនាក្នុងការដោះស្រាយទេតែចេតនារបស់គាត់គឺចង់បង្វែរសាច់រឿងទៅជារឿងអ្វីមួយផ្សេងចាហើយធ្វើឲ្យខ្ញុំមើលឃើញថាចេតនារបស់ក្រសួងគាត់មកប្រកាសជាសេចក្តីបង្គាប់ប្រកថ្ងៃនៅក្នុងខាងមុខកតកោហ្នឹងមិនមានចេតនាក្នុងការដោះស្រាយទេតែចេតនារបស់គាត់ក្នុងការកោហើយបំបិតសិទ្ធិក្នុងការឲ្យក្រុមកតកោហ្នឹងគាត់សំដែងមតិគាត់ចាក់មីក្រូគាត់ធំធំមែនតើហើយបំបិតក្នុងការសំដែងមតិរបស់ពួកខ្ញុំមែនតើមកឲ្យពួកខ្ញុំអាចសំដែងមតិបានទេចាខ្ញុំមើលឃើញថាចេតនារបស់ក្រសួងគាត់ពិតជាចង់បំវាយសាច់រឿងទៅសាច់រឿងអីផ្សេងចាចាអរគុណច្រើនអ្នកស្រីចាជូនតែអ្នកស្រីចាក់ស្ទាបវិញចាតកតងជាមួយនឹងកាងារដែលខាងគតកគាត់បានធ្វើគតកម្មនៅតាមនៅកន្លែងចិត្តសុភាក៏ដូចឥឡូវនេះបច្ចុប្បន្នឈានមកដល់ចិត្តនៅក្រមនៅស្ថានទូតអង់គ្លេស SS ស្ថានទូតអូស្ត្រាលីចាថាតើហើយនៅក្នុងនោះក៏យើងឃើញថាមានការចោទប្រកាន់ថាការធ្វើគតកម្មនេះដោយខុសច្បាប់ខុសអីជាដើមនេះថាតើការធ្វើគតកម្មរបស់គាត់នេះដោយបំពានច្បាប់ឬក៏យ៉ាងណាចាតែគេមិនលើកខាងដើមបុគ្គលហើយទឹកក្នុងការធ្វើកតកម្មហ្នឹងគឺត្រូវបានធានានៅក្នុងច្បាប់ការងារចា៎ហើយក៏មានអនុសញ្ញានៃបច្ច័យ7អីជាដើមហ្នឹងគឺធានាដល់សិទ្ធិរបស់សហជីពហើយការធានាដល់សិទ្ធិក្នុងការធ្វើកតកម្មដូចគ្នាដែរចា៎អញ្ចឹងប្រទេសកម្ពុជាយើងគឺទទួលស្គាល់នៅលិខិតតកទាំងអស់ហ្នឹងហើយជាពិសេសគឺច្បាប់ការងាររបស់ប្រទេសយើងតែម្ដងហើយអញ្ចឹងចំណោទដែលយើងឃើញថាទាំងតឡាការក្តីឬក៏អាជ្ញាធរក្តីដែលព្រមព្រៀងយើងឃើញថាតឡាការគាត់ចេញដីកាសម្រាប់ថាកោតកម្មហ្នឹងគឺជាការធ្វើកោតកម្មដោយខុសច្បាប់ហ្នឹងតើសំអាងលើអីឬខុសនីតិវិធីឬក៏អីព្រោះតាមអ្វីដែលខ្ញុំដឹងគឺសហជីពគឺគាត់បានព្យាយាមប្រើប្រាស់គ្រប់មធ្យោបាយអស់ហើយយើងឃើញបញ្ហាកើតឡើងតាំងពីអំឡុងខែ4រហូតមកដល់ខែចប់ចិត្តចុងឆ្នាំ2021ខែធ្នូនោះវាច្រើនខែអញ្ចឹងបើយើងគិតអំពីលទ្ធភាពដែលគាត់ព្យាយាមស្វះស្វែងដំណោះស្រាយហើយយើងក៏ឃើញដែរថាមានការបច្ចេកនៅក្រសួងកាងារហើយឈានរហូតដល់អាជ្ញាកណ្ដាលអីនោះគឺបានប្រើប្រាស់មធ្យោបាយទាំងអស់ហ្នឹងហើយប៉ុន្តែនៅពេលដែលមធ្យោបាយទាំងអស់ហ្នឹងវាអត់បានផ្ដល់ដំណោះស្រាយត្រឹមសមរម្យដែលគាត់អាចទទួលយកបានតែគឺកម្មកគាត់មានសិទ្ធិក្នុងការធ្វើកម្មនៅក្នុងច្បាប់គេចែងអញ្ចឹង
ហើយបើពាក់ព័ន្ធនីតិវិធីគឺក្នុងច្បាប់ចែងថាត្រូវជូនដំណឹងនឹងយ៉ាងហោចណាស់យ៉ាងតិចបំផុតរយៈពេល7ថ្ងៃហើយតាមខ្ញុំដឹងគឺជូនដូចមួយខែហើយគឺក្នុងការងារហ្នឹងគឺដើម្បីទុកពេលឲ្យទាំងក្រុមហ៊ុនទាំងក្រសួងហ្នឹងគាត់ជួយស្វែងស្វែងនៅដំណោះស្រាយព្រោះជូនដំណឹងម្ដងមួយខែកុំលៀតទេចាអញ្ចឹងដល់ពេលទម្រាំទៅដល់ពេលដែលគាត់កំណត់ធ្វើកោតកម្មអញ្ចឹងវាបើយើងមើលអំពីនីតិវិធីហើយមើលអំពីការអនុវត្តសិទ្ធិអីទាំងឡាយហ្នឹងគឺវាទៅតាមនីតិវិធីហ្នឹងហើយអញ្ចឹងយើងមិនដឹងថាតឡាការគាត់យោងទៅអីដែលគាត់ធ្វើការសម្រេចច្រានចោលថាកោតកម្មហ្នឹងខុសច្បាប់ហើយទី2ដែលខ្ញុំបានលើកអញ្ចឹងថាសិទ្ធិក្នុងការធ្វើកោតកម្មនេះគឺពួកគាត់គួរតែមានសិទ្ធិក្នុងការធ្វើនៅក្នុងសហគ្រាសឬក៏នៅចុះប្រព័ន្ធក្បែរសហគ្រាសរបស់គាត់នឹងប៉ុន្តែមែនតើគឺគាត់មិនអាចមានលទ្ធភាពទៅធ្វើទេដោយសារអាជ្ញាធរបានដាក់រនាំងរបាំងហើយមានដាក់ពង្រាយកងកម្លាំងហើយយើងឃើញព្រឹត្តិការណ៍នៃការចាប់ខ្លួនតំណាងសហជីពនោះគឺជាការបំពានទៅដល់សិទ្ធិសហជីពទៅដល់ការដៅមុខសញ្ញាដល់តួអង្គនៃកសកម្មយើងឃើញព្រឹត្តិការណ៍ជាពិសេសនៃការចាប់ខ្លួនអាជ្ញាធរស៊ីធរដែលជាថ្នាក់ដឹកនាំសហជីពនេះគឺជារឿងមួយដែលខ្ញុំមើលទៅគឺរូបភាពអាក្រក់មែនទែនសម្រាប់ប្រទេសកម្ពុជាយើងហើយជាពិសេសនៅដើមឆ្នាំ2022ដែលយើងម្នាក់យើងតែងតែនិយាយថាឥឡូវនៅពេលចុងឆ្នាំហើយដើមឆ្នាំហ្នឹងយើងនោះគ្នាធ្វើការអធិដ្ឋានអត់មានរឿងអីដែលល្អល្អមានរឿងអីដែលចាស់ដែលវាមិនល្អហ្នឹងយើងចង់ឲ្យឃើញមានការបកស្រាយប៉ុន្តែស្ទុយទៅវិញនៅដើមឆ្នាំនេះចាប់ខ្លួនស៊ីធនហ្នឹងថ្ងៃ4មករាជាឃើញគឺដើមឆ្នាំហើយការចាប់ខ្លួនពួកគាត់ហ្នឹងជាពិសេសស៊ីធនហ្នឹងគឺយើងឃើញហ្នឹងมันមានការចាប់ខ្លួនហ្នឹងគឺពីក្រមបរោះមកក្រមតែมันមានឯកសណ្ឋានជាមន្ត្រីជាអីទៅទៀតទៅចាប់សង្គ្រប់ធ្វើមើលតែអ្នកទៅចាប់ចម្រិតទៅចាប់អីចឹងអញ្ចឹងអាជ្ញាធរតាមគាត់ពេលហ្នឹងត្រូវទៅបង្ការព្រោះខ្លួនឯងដែលបរោះដែលគាត់ស្លៀកពាក់ស៊ីវិលតែមានសិទ្ធិក្នុងការចាប់ពលរដ្ឋផ្សេងទៅហើយនៅក្នុងកដាលជំនុំហើយកដាលថ្ងៃត្រង់កដាលភ្លឺចេះអញ្ចឹងកន្លែងនេះខ្ញុំមើលឃើញនៅភាពខកខានរបស់អាជ្ញាធរក្នុងការធានាដល់សុវត្ថិភាពរបស់ពលរដ្ឋហើយជាពិសេសយើងនិយាយដល់សិទ្ធិស្ត្រីទៀតគឺបានមិនបានបំពេញនៅលក្ខខណ្ឌដែលយើងធានាដល់ការការពារសិទ្ធិស្ត្រីសុវត្ថិភាពស្ត្រីព្រោះយើងឃើញស៊ីធរគាត់ជាស្ត្រីមានអត់តូចមួយហើយទៅដល់បរោះមកក្រមទៅចាប់សង្គ្រប់គ្រាកកប្រទីនបតុងវាអាក្រក់មែនតើហើយនៅពេលដែលយើងនិយាយថាកម្ពុជាគោរពដល់សិទ្ធិស្ត្រីខ្ញុំយល់ថាវាផ្ទុយអំពីអ្វីដែលយើងបានអះអាងហ្នឹងចាចាចាអរគុណច្រើនអ្នកស្រីចាក់សុភាពចាជូនទៅអ្នកស្រីសំអានចាអ្នកស្រីសំអានតើខាងសហជីពសំទុះតើខាងសមាជិកសហជីពរបស់អ្នកស្រីថាតើគាត់មានចំហបែបណាតើតោងជាមួយនឹងការងារទាំងអស់នេះចាចាបើតាមខ្ញុំមើលឃើញសពថ្ងៃគោលចំហរបស់គាត់នៅតែប្រកាន់គោលចំហរដដែលគឺគោលតកម្មអហិង្សាដែលគោលចំហរចម្បងរបស់អស់នោះគឺគាត់សូមឲ្យមានការដោះលែងតំណែងរបស់ពួកខ្ញុំទាំង8រូបហ្នឹងរួចចូលចាប់តរចាជាមួយពួកគាត់ទៅដើម្បីបានឆាប់នៅបញ្ចប់នៅវិវាទនេះចាពួកខ្ញុំអត់ចង់នៅធ្វើកដាលហាលថ្ងៃអញ្ចឹងទេគ្មានអ្នកណាចង់ទេបងចាពួកខ្ញុំនៅតែកាន់កោចំហរដដែលថាបើគ្មានដំណោះស្រាយទេពួកខ្ញុំនៅតែបន្តធ្វើកោតកម្មតតែមានដំណោះស្រាយចាចាថាតើខ្ញុំឃើញថាមានខាងកោតកម្មហ្នឹងបានដាក់លិខិតទៅខាងក្រសួងអីជាដើមហ្នឹងថាតើខាងក្រសួងគេឆ្លើយតបយ៉ាងម៉េចទៅហើយចាតាមលិខិតដែលដាក់ទៅពេលមុនដែលយើងធ្វើកោតកម្មឬក៏យ៉ាងម៉េចចាមុនកោតកម្មក្រោយកោតកម្មទាំងអស់ហ្នឹងចាថាតើវាមានដំណោះស្រាយបែបណាទៅហើយចាចាំមុនកោតកម្មហ្នឹងពួកយើងបានជូនដំណឹងទៅនៅថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2021ហ្នឹងពួកយើងបានជូនដំណឹងថាពួកយើងនឹងធ្វើកោតកម្មនៅថ្ងៃទី18ខែធ្នូឆ្នាំ2021ចាពេលហើយពួកខ្ញុំក៏ចាប់ដើមមានការធ្វើកោតកម្មអញ្ចឹងណាក៏ខាងគាត់ជាពលរដ្ឋពលរដ្ឋអីថាពួកខ្ញុំជាបដិវត្តពូអីអីផ្សេងផ្សេងអញ្ចឹងទៅតែតាមក៏ពួកខ្ញុំធ្វើអស់ហើយគ្រប់តាមនីតិវិធីច្បាប់អស់ហើយចាបន្តមកឥឡូវពួកខ្ញុំកំពុងតែធ្វើស្នាមផលិតមេដៃដើម្បីដាក់ទៅក្រុមស្ថាប័នពាក់ព័ន្ធម្ដងទៀតដើម្បីសូមជួយពង្រឹងនៅការដោះស្រាយនៅការអីហ្នឹងប៉ុន្តែពួកខ្ញុំអត់ទាន់បានធ្វើរួចរាល់ទេនៅការស្នាមមេដៃហ្នឹងចាចាអរគុណច្រើន
ើអ្នកស្រីជូនទៅលោកអមសំអាតចាយើងឃើញថាការចាប់ខ្លួនរបស់តំណាងជាពិសេសនឹងកញ្ញាស៊ីថោតែម្ដងចាដូចអ្នកស្រីចាប់ភាពបានលើកឡើងឲ្យនាងតូចតែមួយទេហើយអីបងឃើញថាមានបរិះដែរតែជាមានធំធំហើយមានធំធំហើយថែមទាំងពាក់ស្លៀកពាក់ស៊ីវិលក្នុងការទៅចាប់ខ្លួនរបស់គាត់ទៀតថាតើលោកមើលឃើញយ៉ាងម៉េចដែរតាក់ទងនឹងការតាក់ទងនឹងកាក់បង្ហាញយ៉ាងច្បាស់ច្បាស់យ៉ាងនេះចាបាទបើខ្ញុំពិនិត្យមើលទៅលើការចាប់ខ្លួនទាំងបុគ្គលិកថាជីវិតទាំងតំណាងថាជីវិតកន្លងមកខ្ញុំឃើញថាអានេះវាជាចេតនាមួយដើម្បីបំបាក់ស្មារតីឬក៏ការគម្រាមកំហែងទៅលើគឧតកោដើម្បីបញ្ឈប់ការធ្វើគឧតកម្មរបស់គឧតកោទេវាមិនមែនជាដំណោះស្រាយដើម្បីស្វែងរកការដោះស្រាយវិវាទការងារនឹងដោយឆន្ទៈដោយយុត្តិធម៌ឥតប្រកបទេអញ្ចឹងយើងមើលទៅឃើញថានៅថ្ងៃ31ជាថ្ងៃដែលឆ្លងឆ្នាំទៅហើយអញ្ចឹងពេលដែលគឧតកោដែលគាត់ធ្វើគឧតកម្មនៅមុខនាការវើល1នាការវើល2ហ្នឹងស្រាប់តែការចាប់ខ្លួនវាបែរទៅចាប់នៅសហការរបស់សហជីពត្រង់ត្រង់បុគ្គលិកនាការវើលដែលនៅនឹងសហការតែម្ដងគាត់ទៅគាត់ទៅចាប់ឃាត់ខ្លួនទៅដល់9នាក់ហើយក្រោយមកគឺមានការចាប់ប្រកាន់6នាក់ហើយដោះលែងវិញ3នាក់ហ្នឹងអញ្ចឹងយើងមើលទៅថាជាចេតនាអីពីព្រោះរឿងរបស់កូនតកដែលជាបុគ្គលិកនាការវើដែលគាត់កំពុងតែធ្វើកូនតកដើម្បីទៀមទាឲ្យមានដោះស្រាយវិវាទការងាររវាងក្រុមហ៊ុនជាមួយនឹងបុគ្គលិកហ្នឹងតែចេតនាស្រាប់តែទៅចាប់បុគ្គលិកនិងតំណាងសហជីពទៅវិញហើយធ្វើការចោទប្រកាន់ហើយឃុំខ្លួនថាញុះញង់ឲ្យមានភាពពុកវោបង្កមានភាពពុកវោធ្ងន់ធ្ងរដល់អសន្តិសុខសង្គមដែរសួរថាឬគុលចេញមកពីអីពីបុគ្គលិកនាការវើបុគ្គលិកអាជីពទាំងអស់ហ្នឹងគាត់ក៏ជាបុគ្គលិករបស់នាការវើដែរប៉ុន្តែគាត់មានសហជីពដែលលោកហ្វ្រេនចាន់ភីបលើកឡើងថាសិទ្ធដែលបង្កើតថាសហជីពដែលធានាដោយរដ្ឋធម្មនុញ្ញធានាដោយច្បាប់ការងារបាទមានទាំងអស់ហើយសហជីពហ្នឹងមិនអីខុសច្បាប់ទេគាត់បានចុះបញ្ជីការគាត់បានអីត្រឹមត្រូវហើយមានការទទួលស្គាល់ត្រឹមត្រូវបាទហើយហេតុអីបានទៅជារឿងកោតកម្មបុគ្គលិកធ្វើកោតកម្មតែចាប់គាត់ស្នាក់ការសហជីពហើយចាប់បុគ្គលិកនិងតំណាងសហជីពហ្នឹងមួយយើងមើលខុសគ្នាហើយព្រោះការធ្វើកោតកម្មគឺវិវាទការងារដល់ពេលទៅចាប់សហជីពហើយចោទប្រកាន់ពីរឿងញុះញង់រឿងអីទៅវិញដែលមិនប្រឹងនាំគ្នាប្រឹងដោះស្រាយរឿងវិវាទការងារបែរទៅជាបង្កើតបញ្ហារឿងព្រមតន់ដើម្បីចាប់ខ្លួនទៅលើតំណាងសហជីពឬក៏តំណាងគឧតកោទៅវិញដែលខំហើយយើងមើលនិកទី1ហើយទីដៅទី2យើងឃើញឲ្យក្រោយពីមានការចោទប្រកាន់6នាក់ហ្នឹងមកគឺគេធ្វើសន្និសីទកសែតឃើញទាំងស្នងការទាំងព្រះអញ្ញាតំណាងអធិការបានធ្វើសន្និសីទកសែតឲ្យចោទប្រកាន់ទៅលើកញ្ញាស៊ីថោហើយនឹងពីរនាក់ទៀតជាមេខ្លោងនៅក្នុងរឿងញុះញង់ទៅវិញបាទអាហ្នឹងគឺបើយើងមើលទៅវាមិនមែនជាដំណោះស្រាយទេវាទៅជារឿងចង់បំបាក់ទៅលើស្មារតីរបស់គឧតកោដែលធ្វើគឧតកម្មនឹងទៅវិញឲ្យទទួលយកដំណោះស្រាយពីមុនហ្នឹងអញ្ចឹងវាប្រាសចាក់គ្នាហើយការចាប់ខ្លួនយើងឃើញថាអ្នកណាដែលគេបានមើលទៅលើវីដេអូនៃការចាប់ខ្លួនហ្នឹងប៉ុន្តែក៏មានការក្តុកក្តួលមានការអាណិតអាសូរដែរតែក្មេងស្រីទូចមួយហើយការចាប់ខ្លួនបើតាមទោះបីជាយើងឃើញថាមានការធ្វើសន្និសីទកសែតថាមានតែការចាប់ខ្លួនក៏ដោយក៏ប៉ុន្តែបើតាមផ្លូវច្បាប់ត្រូវបង្ហាញនៃការសូត្រឲ្យគេស្ដាប់ចាប់ឬអីមិនតដល់ព្រះព្រះព្រះដោយវិញយើងធ្វើសន្និសីទកសែតថាសាធារណៈជាការសម័យខ្លួនក៏អត់ដឹងផងដែរគាត់អត់បានមើលមិនដឹងថាគាត់ត្រូវមាននីការចាប់ខ្លួនឬអីបាទអញ្ចឹងតាមទេវិធីគឺត្រូវឲ្យគាត់មុននឹងចាប់នឹងត្រូវប្រាប់គេថាចាប់រឿងអីណាហើយប
ែអាចធានាបានអាការចាប់ខ្លួនលុះត្រាតែអ្នកនឹងមិនព្រមបង្គោលខ្លួនឲ្យចាប់ប៉ុន្តែបើគេចរចាទៅនិយាយទៅគេព្រមឲ្យចាប់ចាំបាច់ទៅប្រើប្រាស់នៅអំពើហិង្សាឬក៏ការបន្ទុះសារាយធ្វើអីអានោះវាធ្វើឲ្យប៉ះពាល់ទៅដល់សិទ្ធិឲ្យគាត់ជាស្ត្រីហើយខ្លួនទូចមួយហើយបរោះជាច្រើនទៅដណ្ដើមចាប់បទាញបទុំដែលយើងមើលទៅជារូបភាពមួយដែលប៉ះពាល់ទៅដល់សេចក្តីថ្លៃថ្នូរនៃស្ត្រីទៅទៀតចាអរគុណច្រើនលោកអំសម្អាតចាឥឡូវនេះខ្ញុំសូមសម្រាប់មួយផ្លិតសិនចាបន្តពីសម្រាប់ហើយយើងនឹងជជែកពិភាក្សាក៏ដូចជាលើកទូរស័ព្ទរបស់ប្រិមិត្តផងដែរចាកម្មវិធីវិភាគព្រឹត្តិការណ៍ប្រចាំសប្តាហ៍គឺជាកម្មវិធីមួយវិភាគអំពីព្រឹត្តិការណ៍ដែលកើតមាននៅក្នុងសង្គមជាតិនិងអន្តរជាតិក្នុងពេលបច្ចុប្បន្នកម្មវិធីនេះមានផ្សាយផ្ទាល់នៅរៀងរាល់ថ្ងៃសប្តាហ៍វេលាម៉ោងតាមការធ្វើវិភាគមិញគឺពួកតុលាការនេះវាចាប់ហើយព្រោះតាមការបង្កប់បញ្ជារបស់មេក្រុមហ៊ុននេះគឺក្រសួងការងារហ្នឹងឯងព្រោះក្រសួងការងារហ្នឹងវាលំអៀងទៅរកណាកាវលហើយរស់ស៊ីមួយគ្នាវាបានលុយរាប់លានព្រោះហើយវាកាន់ជើងក្រុមហ៊ុនហ្នឹងព្រោះជាបាគេមកឲ្យអ្នកធ្វើការធំធំរស់ស៊ីទេបើរៀបទំនាស់ផលប្រយោជន៍ពលមានស្រាប់ពីពួកផ្ដាច់ការនេះអត់មានស្រាប់ទេពួកយកពីឈ្នះដៃពួកអីទៅដើរផ្លូវខុសខ្លួនទៅកាន់អំណាចទៅថែរក្សាកោតក្រក្រសួងការងារពួកចង់ឲ្យការក្រសួងការងារបានធ្វើការហើយគួរឲ្យក្រសួងការងារសម្រួលការងារឲ្យកោតក្របានធ្វើការងារផងមិនអញ្ចឹងទៅដើរតាមមេក្រុមហ៊ុនហ្នឹងពួកធ្វើតាមមេក្រុមហ៊ុនហ្នឹងថាខ្លួនគ្មានអំណាចទេពួកបើគ្មានអំណាចទេធ្វើទៅអីធ្វើយ៉ាងណាអញ្ញាកដាទៅអីបើខ្លួនគ្មានអំណាចទេនឹងជន់ផ្ដាច់ការងារអញ្ចឹងពួកនិយាយអញ្ចឹងធ្វើបាបកម្មករធ្វើបាបកម្មករក្រសួងការងារពួកឥឡូវចាំស្ដាប់ដូចតទៅទៀតពួកមួយដល់ម៉ោង12ថ្ងៃត្រង់តាមរយៈស្ថានីយ៍វិទ្យុ FM 105.5 នៅរាជធានីភ្នំពេញនិងផ្សាយបន្តផ្ទាល់តាមវិទ្យុមួយចំនួនដូចជា FM 102.5 ខេត្តព្រះសីហនុ FM 88ខេត្តបាត់ដំបង FM 88ខេត្តសៀមរាបវិទ្យុបុប្ផា FM 105ខេត្តក្រចេះនិងវិទ្យុ Speed FM 100.5នៅខេត្តពោធិ៍សាត់ហើយក៏មានផ្សាយផ្ទាល់ជាវីដេអូតាមរយៈទំព័រ Facebook ដែលមានអាសយដ្ឋាន Cambodian Center for Human Rights ក្រសួងការងារប្រកបតុលាការឲ្យចាប់ពោះតុលាការនោះវាអត់ចេះអីទេពោះតុលាការនេះមិនទៅរៀនខាងណាទេពោះវាចេះចាប់គេទៅចាប់ដោយអត់សមហេតុសមផលចាប់អត់ទៅទំនងអត់ទៅរឿងចាប់ទេក៏ក្រសួងការងារទៅសម្រួលខាងការងារឲ្យធ្វើការវិញទៅមិនសម្រួលទៅចាប់គេពោះពួកតុលាការនេះនឹងតុលាការជាតិអីតលាណាតលាការនគរយៈណាទេពួកតលាការនេះចឹងបានស្វានិយាយថាឲ្យតែសុខស្រួលវិញចាប់តលាការកាត់ទោសពួកចឹងអត់ដឹងអីទេពួកនេះដល់ចាប់គេចាប់ឯងលោកនេះអាចចូលរួមបញ្ជាមតិយោបល់ឬសំណួរតាមរយៈប្រអប់ comment ខាងក្រោមឬហៅមកកាន់លេខទូរស័ព្ទ0660098 20ប្រភេទកូន17ដោយមេត្រីចា៎ខ្ញុំសូមជម្រាបសួរប្រិមត្តក៏ដូចជាវាគ្មិនទាំង3រូបសាជាថ្មីដែរចា៎ឥឡូវយើងជឿមានបន្តការចែកពិភាក្សាយើងចា៎ហើយនៅក្នុងនោះយើងក៏មានអ្នកខចូលរួមនៅក្នុងកិច្ចពិភាក្សាយើងផងដែរចា៎គឺអ្នកស្រីនីចា៎ឥឡូវនេះខ្ញុំសូមភ្ជាប់តែម្ដងចា៎សូមជម្រាបសួរបងស្រីនីចាសសុំលឿនបន្តិចបានទេចាលឺចាសសុំជើងចាសចាសលឿនហើយចាសសុំជើង
យើងមួយមួយឲ្យគេស្ដាប់បានផងក៏លោកខ្ញុំខាងឆ្លៃនេះខ្ញុំស្ដាប់ឮអត់ទៅអត់ទៅច្បាស់បងលឺរៀងតាក់តាក់ណាចាចាសុំជើញចាណាចាអរគុណច្រើនបងស្រីនេះដែលសារតែមានបញ្ហាបច្ចេកទេសចាឥឡូវនេះនាងខ្ញុំនឹងបន្តការជជែកពិភាក្សាបន្តទៀតហើយខាងបច្ចេកទេសលោកនឹងភ្ជាប់ទៅចាជូនតអ្នកស្រីចក្រភពចាអ្នកស្រីចក្រភពតកតងជាមួយនឹងបើយើងមើលកលែកមើលតការចាប់ខ្លួនបាសិធោក៏ដូចជាអ្នកទាំង7រូបផ្សេងទៀតផងដែរចាយើងឃើញថាសិធោគឺជាស្ត្រីម្នាក់ទូចស្ដាងចាយើងឃើញតើបើបុរសមកចាប់ហើយមានធំធំផងដែរនេះវាដូចអ្នកទាំងពីរបានលើកឡើងហើយថាវាមានប៉ះពាល់ទៅដល់ស្ត្រីជាដើមបើសិនជាយើងកលែកទៅយើងឃើញថាខាងក្រសួងកិច្ចការនារីក៏ដូចជាក្រសួងសំដៅនឹងក្រសួងទេសម្ដេចនាយករដ្ឋមន្ត្រីផងដែរចាលោកតែងតែលើកថាលើកតម្កើងទៅស្ត្រីហើយនៅក្នុងនោះដែរខាងវប្បធម៌វិចិត្រសិល្បៈផងដែរតែងតែលើកថាស្ត្រីត្រូវតែមានវប្បធម៌ប្រពៃណីក្នុងការគោរពទំនៀមទម្លាប់របស់ខ្លួនប៉ុន្តែបែរជារត់ធ្វើបែបនេះទៅវិញថាតើអ្នកស្រីមើលឃើញយ៉ាងម៉េចដែរតាក់ទងជាមួយនឹងបញ្ហាការបៀតបៀនទៅលើស្ត្រីបែបនេះចា៎ចា៎វានឹងលំបាកនៅពេលណាដែលអញ្ញាធិបតីយើងនិយាយថាពេលយើងនិយាយអញ្ញាធិបតីនេះសំដៅដល់អង្គប្រតិបត្តិអង្គប្រតិបត្តិហ្នឹងគឺគាត់ប្រកាន់នៃចំហថាពុទ្ធកម្មគឺខុសច្បាស់ហើយគាត់មានចំហមួយដែលយើងឃើញថាទោះបីមានការបង្ហាញថាគាត់ព្យាយាមក៏ហៅកម្មកមកចរចាអីលក្ខណៈហ្នឹងហើយគាត់បែរជាដាក់បន្ទុកថាកម្មកទៅវិញទេដែលមិនព្រមមកដោះស្រាយក៏ស្ួងបានខ្លះខ្លាញ់ហើយហើយដោយសារមានរបៀបវិរៈណាមួយដោយសារមានការញុះញង់ហ្នឹងហើយបានធ្វើឲ្យបញ្ហាហ្នឹងវានៅមិនដល់ឡើយអញ្ចឹងគាត់នៅប្រកាន់ចំហបែបនេះអាចនឹងបាក់ក្នុងការរំពឹងថាឲ្យក្រសួងពាក់ព័ន្ធដីដែលជាអង្គនីតិបញ្ញត្តិប្រតិបត្តិទាំងមូលហ្នឹងមកគ្រប់គ្រងហ្នឹងគឺលំបាកហើយឥឡូវនេះហើយដែលវាខុសអំពីទូនីតិរបស់ខ្លួនក្នុងនាមជាអាជ្ញាធរហ្នឹងដែលត្រូវដោះស្រាយបញ្ហាមិនមែនមកដាក់បន្ទុកបន្ថែមហើយយើងមើលទៅបញ្ហាហ្នឹងតាមពិតដូចលោកសំអាតក៏បានលើកយើងថាបញ្ហាហ្នឹងវាជាវិវាទរវាងកម្មករនិយោជិតហើយនឹងក្រុមហ៊ុនទេចា៎តែឥឡូវហ្នឹងវាទៅជាបងវាយរឿងថាវាជាវិវាទរបស់កម្មកជាមួយនឹងអាជ្ញាធរទៅវិញហើយខ្ញុំគិតថាបុគ្គលិកនាការគាត់ទៅនៅទីនេះហើយជាមួយប៉ាកូតកោផ្សេងទៀតដែលខ្ញុំបានចូលទៅកិច្ចការហ្នឹងក៏គាត់លើកហើយថាគាត់ចង់បានតែដំណោះស្រាយជាមួយក្រុមហ៊ុនទេហើយគាត់មិនមានចំនួនអីជាមួយអាជ្ញាធរទេគាត់មិនមានអីដូចគេចោទថាបាត់វត្តពណ៌ឬអីទេគាត់ចង់បានតែដំណោះស្រាយលើចិត្តការងាររបស់គាត់នឹងឯងអញ្ចឹងខ្ញុំគិតថាបើសិនជាក្រសួងឬក៏អាជ្ញាធរគាត់មានចេតនាក្នុងការដោះស្រាយមែនយើងពិនិត្យមើលពីសំណើរបស់គាត់ទៅហើយដោះស្រាយទៅជាជាងយើងទៅពង្រីកនៅបញ្ហាហ្នឹងហើយបើយើងនិយាយពីនេះស្ថាប័ននីតិប្រតិបត្តិប៉ុន្តែយើងឃើញថាកម្មករនិយោជកហ្នឹងគាត់បានធ្វើកម្មកម្មនេះច្រើនថ្ងៃមកដល់ថ្ងៃនេះដូច25 26ថ្ងៃនេះ26បើចាអញ្ចឹងយើងឃើញថាគាត់បានធ្វើហ្នឹងយូរក្រៅមកហើយចាំមួយខែហើយហើយធ្វើហ្នឹងតាំងពីនៅជាប់រងរដ្ឋសភារហូតមកឆ្ងាយមកផ្លូវជាងរដ្ឋសភាហ្នឹងសួរថាតើមានតំណែងរៀបណាម្នាក់ដែលចេះមុខមកសួរនួងមកចុះសួរថាឥឡូវកម្មកមានបញ្ហាអីមានស្អីដែលតំណាងរៀនត្រូវអាចជួយដោះស្រាយវាអត់វាអត់មានហើយយើងឃើញព្រឹត្តិការណ៍នៃការចាក់ខ្លួនស៊ីធនៅចិត្តនឹងដែរអញ្ចឹងថាតើតំណាងរៀនដែលខ្លួនជាអ្នកតាក់តែងច្បាប់ដែលខ្លួនអ្នកត្រូវធានាដល់ការច្បាប់ដែលបានការពារសិទ្ធិសេរីភាពរបស់ពលរដ្ឋរួចផុតពីការគំរាមកំហែងឬក៏សិទ្ធិក្នុងការជួបប្រជុំដោយសន្តិវិធីហ្នឹងតើមានការចោទសួរទៅអង្គនីតិប្រតិបត្តិទេថាមានដំណើរអីបានត្រូវទៅរដ្ឋបတ်មានដំណើរអីដែលត្រូវទៅចាប់ខ្លួនសហជីពអញ្ចឹងយើងមកដល់ថ្ងៃនេះយើងអត់ឃើញទេហើយយើងក៏ឃើញថាមានការលើកឡើងស្រៀងស្រីពីសាធារណជនហើយយើងជាអង្គការសង្គមស៊ីវិលក៏ចោទសួរអំពីទូនីតិដំណើររីដែរប៉ុន្តែអ្វីដែលយើងឃើញឆ្លើយតបហ្នឹងគឺថាដំណើររីគាត់អះអាងថា
បញ្ហាហ្នឹងគឺខាងស្ថាប័ននីតិប្រតិបត្តិហ្នឹងក៏កំពុងដោះស្រាយហើយអញ្ចឹងគ្មានទូនីតិរបស់តំណាងវាហើយតំណាងវាទៀតផងហ្នឹងក៏មិនអាចទៅចូលអន្តរាគមន៍ដោយសារតាមកូនមិនបានដាក់បណ្ដឹងអញ្ចឹងខ្ញុំនៅតែឆ្ងល់ថាអញ្ចឹងសួរថាតើពេលបោះឆ្នោតពេលឃោសនាកម្មកល់ឬក៏ពលរដ្ឋនឹងរត់ទៅរកតំណាងរាស្ត្រដើម្បីសុំព័ត៌មានឬក៏តំណាងរាស្ត្រនឹងរត់ទៅរកពលរដ្ឋដើម្បីខុសស្នាឲ្យគេបោះឆ្នោតឲ្យបាក់ខ្លួនចា៎ប៉ុណ្្នឹងទេអញ្ចឹងខ្ញុំគិតថាឥឡូវនេះក៏ចិត្តដល់ការបោះឆ្នោតដែរហើយអញ្ចឹងតំណាងរាស្ត្រហើយគណៈបកទាំងឡាយដែលគាត់ចង់បានការគ្រប់គ្រងពីពលរដ្ឋនឹងគួរតែបង្ហាញអំពីគោលចំហរបស់ខ្លួនអំពីការចាប់អារម្មណ៍ចង់ដោះស្រាយបញ្ហាឲ្យរាស្ត្រមែនមិនចង់បានការស្លឹកឆ្នោតពីរៀននៅពេលចិត្តបោះឆ្នោតទៅឈូងឆរយ៉ាងទៅដល់ពេលរៀនមានទុកយើងអត់ខ្វាយខ្វល់ហើយលើកអំពីអាឧបសគ្គនៃនីតិវិធីលក្ខណៈអញ្ចឹងគឺថាមិនគួរមានឧបសគ្គសម្រាប់ដំណាងរៀនគ្រាន់តែចុះទៅសួរសុខទុក្ខរៀនពេលមានទុកហើយក៏ហៅក្រសួងស្ថាប័នហ្នឹងមកសួរថាមានដំណើររឿងអីហើយតែដំណាងរៀនហ្នឹងអាចផ្ដល់ជាមតិយោបល់ខ្ញុំឃើញនៅសុខទេគេសកម្មដំណាងរៀនអញ្ចឹងកន្លែងនេះក៏ខ្ញុំមិនតែស្ថាប័នក្រសួងដែលអ្នកសម្របសម្រួលលើកចោលសួរទេខ្ញុំចង់ទៅដល់តំណាងរាស្ត្រទៅទៀតជាស្ថាប័ននីតិបញ្ញត្តិហ្នឹងថាតើគាត់គួរមានតួនាទីអីនៅពេលដែលរាស្ត្រមានតុកហើយយើងឃើញហើយបើនិយាយពីថ្នាក់ដឹកនាំវិញយើងឃើញមុនពេលកូវីដយើងឃើញគាត់ចំណាយពេលច្រើនណាស់ក្នុងការទៅជួបកម្មគរអីខ្ញុំស្វាគមន៍ខ្ញុំកោតសរសើរបើទោះបីជាមានមតិខ្លះលើកថាជាការធ្វើវិជាមថតឬក៏ការគ្រាន់តែសំដែងដើម្បីបានការគ្រប់គ្រងពីកម្មគរក៏ដោយប៉ុន្តែខ្ញុំគិតថាការដែលថ្នាក់ដឹកនាំគាត់ចំណាយពេលទៅចុះជួបផ្ទាល់ជាមួយកម្មគរថតរូបក៏ដោយអីក៏ដោយក៏បង្ហាញអំពីការយកចិត្តទុកដាក់ដែរប៉ុន្តែយើងឃើញឥឡូវកម្មគរគាត់កំពុងតែស្រែកស្ដែងថាគាត់មានបញ្ហាយើងអត់ឃើញថ្នាក់ដឹកនាំទាំងអស់នោះដែលគាត់ធ្លាប់តែចង់ទៅជួបកម្មគរថតរូបសែលហ្វីហើយបង្ហាញថាខ្លួនយកចិត្តទុកដាក់ណាមកដល់នឹងតើយើងមានអ្វីដែលនឹងដោះស្រាយជូនពួកគាត់ចា៎ចាអរគុណច្រើនអ្នកសិស្សមិនត្រឹមតែប៉ុណ្្នឹងគឺក្រសួងកិច្ចការនារីបុផាផាវីអីហ្នឹងផ្លេចឈ្មោះនេះហ្នឹងបុផាផាវីអត់មានជួយអីសោះហើយតែជឿអាសាលាក្រុងនិយាយកុហកបោកពោះអាខ្លួនឯងអត់ដែលមកមើលកោតកលតែគ្នាធ្វើកោតកម្មគេវាយដំគេធ្វើទុកបុកម្នេញនាងរដ្ឋមន្ត្រីនឹងអត់រវល់អត់រវល់សោះរហូតដល់រិះគន់កោតក្រទៀតពូទៅជឿពួកសាលាក្រុងពួកសិទ្ធិជនទុច្ចរិតសួរសាលាក្រុងទៅជឿសាលាក្រុងហើយពួកតុលាការក៏ចឹងទៀតទៅយុទ្ធធរជូនប្រជារាស្ត្រមិនបាច់គេប្រឹងទេជូនទៅចាប់កោតក្រទៅទៀតពួកតែពួកតុលាការហ្នឹងសាលានបោកមិនត្រឹមតែមិនជួយទេចាប់កោតកោដាក់គុកដាក់ច្រវាក់ថែមទៀតកុំគិស័យឲ្យដោះលែងទេបងប៉ន្តែអស់ចាស្រុកខ្មែរគ្មានក្រសួងណាមួយដែលជួយរះសោះពូក្រសួងតុលាការនឹងចាប់តុលាការអាចចាប់នៅពលរដ្ឋរបស់ខ្លួនគឺស្រីទៀតបងហើយតំណាងរះហ្នឹងអត់ធ្វើអីសោះចាំនឹងអង្គុយកៅអីយួរលុយពូចាំតែយកលុយពីរះពូប៉ុន្តែអត់ធ្វើអីសោះរះមានទុកពួកតំណាងរះហ្នឹងទៅតាមដាននីតិប្រតិបត្តិគឺខាងរដ្ឋធ្វើអីខ្លះក្រសួងអីខ្លះអត់ធ្វើការអីសោះពូអត់ធ្វើការទៅដេញដល់តំណាងរះទៅដេញដល់នីតិប្រតិបត្តិធ្វើអត់ធ្វើការអីសោះរះមានទុកគេវាយដំធ្វើបាបនីតិប្រតិបត្តិធ្វើបាបកម្មករអត់ត្រវល់អីទាំងអស់ពូហើយក្រុមហ៊ុនមេទុច្ចរិតរលស៊ីសុខខ្មែរចំណេញរាប់លានរាប់រយលានដុល្លារវាអត់ជួយអីសោះពួកតំណាងរាស្ត្រពួកមានបកប្រឆាំងនៅប្រហែលជាដេញដោលហើយពូប៉ិនបកប្រឆាំងអត់នៅបើជិះសេះលេងដៃពួកតំណាងរាស្ត្រនេះអត់មាននរណាប្រឆាំងវាសួរលើអត់ធ្វើការអីសោះពូអត់មើលតាមដានមើលរដ្ឋាភិបាលដែលធ្វើខុស
cơ xuống nà thơ khó, để cơ xuống ca nghe chẳng. Tớ đánh đo cơ xuống ca nghe nó mến, mến dây mùi công hôn đấy. Ở công hôn dốt bốm tam đang tiếp, dạy nhà cả đá vóc á, ọt chùi tiệt bùa. Đó cơ xuống ca nghe ọt lộ bó lệ nó còn. Mến sập phê đánh đo, ấy khi mến đầm nàng riêng bạc bạc trắng đánh đo xo. Nói với chi xe lên đáy bùa, ọt lộ bó lệ tầng ọt. Thơ bạc cô ta còn hốt. Mình mà khai bị khai đi, mà chân ám ảy. Bố, tạm bất mà chân ám ảy. Lòn mà chân ám tuyệt ảy. Thế cô ta có thơ, nó cô ta cảm ạ. Ất mình chú ý sọ. Cứ thả, cứ xuống, cô ta có đi với Ất mới bạc khai bố. Thế cô ta cảm ạ, cái đó xài, cái Ất đó xài. Bố, Ất đó xài. Bà thả lơ tiết nó, thả lơ của bùn bổng phót nó ọt là bò tiết. Bà thả lơ nó bởi oxy cho mùi cầm hôn nâng. Bà nói ọt, ọt là bò lấy tầng ọ. Hình xua nó bởi mất phẹt mùi cồn nạm nái tròn khô hương tiết bà. Nói chỗ đáy cái này tiết bà. Chỗ đáy cái này tiết, ọt mình đọc sai tiết. Bà nói cô đã có nơi rộng tục viên là hồn. Ất bạc khai Ất ấy xong ọ. Tôi viên thường nơi tiết bộ. Lớ chăm sạp to tiết bộ. Chọc phiệt trả lời nên chăm xong cho ập tư ở bây mật dương vừa rụt sấn cha. Lời nít dương nơi sao ta đọc bay này tiết tiết cha. Cha xong chủ điệp xúc bông xoay ní. Cha lô chủ điệp xúc lưng hoàng đấy. Cha lưu cho ba bông xoay xong chơi khai khai ná. Cha đã tiết sợi sợi cái bọt chướng mình ôi tới bọt chướng tiết bồ thưa cả tam phật cốt co cốt cam đấy và tam cam cái đấy rót cái xuống son sốt tới rô cái lấy ôi bọt chướng cái lấy na sông cái lấy cái tiết cháu đã toàn là cam cái bọt chướng tiết bồ à cọ na bộ sả lá cong na bồ cái xuống son là sốt nó bồ đứng về mình đứng chiều vừa thơ sấy bộ nâng vừa thơ bạc rìa thơ với nhé. Tôi mơ ca khó thơ lửa rìa. Bài chơi thơ bạc rìa. Bộ. Bộ cứ xuống xoắn bộ xà la krong ấy nè. Bộ. Hãy cứ xuống xoắn để sóc với tôi thơ bạc rìa thơ bình. Ta thả lỡ bởi chia thơ bạc rìa. Tôi bọt chương mọi bọt chương tiết nè. Bộ ọ cha mở nè. Bộ. Cô được có. Sất là xây xây tiết. Hãy tôi xông.
លក់ដូរឯនៅក្បែរហ្នឹងខត់ខាំងអាអ្នកលក់ដូរមិនឲ្យមកបត់ជើងទៀតបងណែងអាក្រក់ណាស់អាក្រក់តិចមួយពូពូហើយតើគ្រោះថ្នាក់ណាអត់បត់ជើងគ្រោះថ្នាក់អាចស្លាប់ផងពូឯងតើស្លាប់កូតកូតកោឯងមានរឿងហ្នឹងអាពួកសាលាក្រុងអស់ហ្នឹងទីអានឹងក៏អស់ចាលសំស្លាប់តទៀតរដ្ឋក៏ទទួលលុយគេដែរពួករដ្ឋហ្នឹងបាទអញ្ចឹងយើងមិនអាចធ្វើបរិវេណឆាយចឹងទីត្រូវមើលថាការគេទទួលហ្នឹងគេយកទៅធ្វើអីណាអានោះក៏បានយើងអាចរកផ្សតាងរកអីថាវាខុសច្បាប់ឬត្រូវច្បាប់មិនឃើញតែចំណូលចំណាយសត្វតែជាបរិវេណឆាយខុសច្បាប់ទេអាហ្នឹងដល់យើងមើលទៅថាទាំងអស់ហ្នឹងវាទៅជារឿងលៀបពោះទៅជាបរិវេណឆាយហ្នឹងតគ្នាបាទតែណាក៏លើកពីរឿងអញ្ចឹងដែរអញ្ចឹងបើយើងនិយាយពីរឿងតំណាងនេះដូចលោកស្រីចោសភាពលើកឡើងនេះថារដ្ឋសភាគាត់ជានីតិបញ្ញត្តិអញ្ចឹងគាត់ក្រៅពីអនុម័តច្បាប់គាត់តាមមើលនីតិប្រតិបត្តិតែអនុវត្តច្បាប់ហ្នឹងត្រូវឬខុសបាទអញ្ចឹងគឺទូនីតិរបស់សមាជិករដ្ឋសភានិងរដ្ឋសភាដែលត្រូវមើលឧទាហរណ៍ចាប់ទៅលើតាជីពទៅលើតំណាងអាការវើហ្នឹងគេត្រូវច្បាប់ដែរអត់បាទអានេះនៅទូនាទីតំណាងរាស្ត្រតាមពិនិត្យក្នុងការប្រតិបត្តិនិងការអនុវត្តបាទចាអរគុណច្រើនលោកអំសំអាតចាឥឡូវជូនទៅអ្នកស្រីសំអាតចាតែស្រីសំអាតអ្នកនៅក្នុងនោះក៏មានអ្នកសួរដែរសួរថាតើហេតុអ្វីបានជាក្រសួងកាងារនិងក្រសួងកិច្ចការនារីមិនឃើញចេញមុខមកជួយរកដំណោះស្រាយឲ្យបុគ្គលិកខ្មែរឬក៏កម្មករខ្មែរអញ្ចឹងចាប្រហែលគាត់សួរ
ដោយសារយើងឃើញថាក្រសួងកាងារបានចូលរួមប្រកាសឲ្យផងដែរចាថាតើក្រសួងកិច្ចការនារីក្នុងនាមអ្នកស្រីជាអតកម្មមួយរូបដែរថាពេលដែលដាក់ពាក្យបណ្ដឹងឬមួយក៏ដាក់ពាក្យបណ្ដឹងឬមួយក៏ធ្វើបាតុកម្មអបកតកនេះអកតកម្មនេះតាមមានឃើញក្រសួងណាដែលជាស្ត្រីដែលជាអ្នកដឹកនាំហ្នឹងគាត់មកចូលរួមឬមួយក៏លើកទឹកចិត្តដល់ស្ត្រីដែលពេលខ្លះយើងឃើញថាកតកទាំងអស់ហ្នឹងគឺមានអ្នកខ្លះនឹងពុះធំទៀតចាគាត់មានផ្ទៃពុះទៀតចាតាសុំជឿចាបើតាមខ្ញុំមើលឃើញមានតាមបងមានដូចថាបងបងខាងសហជីពមួយចំនួនគាត់ទៅដល់ទីហ្នឹងគឺគាត់ទៅជួយលើកទឹកចិត្តតែគាត់លើកទឹកចិត្តពីចង្អាយទេគាត់អត់ទៅចូលក្នុងក្រុមរបស់ពួកខ្ញុំទេចាគាត់ទៅលើកទឹកចិត្តដល់ទីនោះហើយក៏ខាងមានខាងអង្គការ UN ខាងអីហ្នឹងគាត់ទៅក្លំមើលលើកទឹកចិត្តនៅនឹងដែរចាហើយខាងខាងក្រសួងសិទ្ធិនារីអាចារ្យនារីអាចារ្យនារីចាខ្ញុំអត់ទៅស្គាល់ពួកគាត់អីចឹងខ្ញុំអត់ដឹងថាគាត់ទៅបានទៅដល់នឹងអត់ទេចាចាអ្វីដែលខ្ញុំមើលឃើញគឺខ្ញុំនិយាយតាមការមើលឃើញចាចាអរគុណច្រើនចាជួនអ្នកស្រីចៅសុភីមានអ្វីចង់បន្ថែមតកតងជាមួយនឹងការលើកឡើងរបស់បងស្រីនេះក៏ដូចជាអ្នកស្រីវ៉ាន់ដែលសួរនៅក្នុង Facebook យើងនេះចាខ្ញុំគិតថាវិក្កមខាងដើមលើកអស់ហើយប៉ុន្តែខ្ញុំចង់ផ្ដល់ឱកាសដល់វិក្កមដែលគាត់ជាបុគ្គលិកណាដែរហ្នឹងអាចជួយញាណដែរថាព្រោះយើងឃើញការធ្វើកោតកម្មអគុណហ្នឹងគឺស្នើឲ្យមានការបញ្ចូលបុគ្គលិក300ជាងអ្នក365ណាចាបានចូលធ្វើការវិញហើយក្នុងហ្នឹងគឺខ្ញុំបានឃើញកសាភិភិកច្រើនបុគ្គលហ្នឹងគឺគាត់ថាគាត់ត្រូវការសហជីពអញ្ចឹងចង់ឲ្យជួយបង្ហាញនិងឲ្យសាធារណជនបានដឹងថាមូលហេតុអីបានកម្មកទាំងអស់ហ្នឹងគាត់ត្រូវការសហជីពហើយវាចាំបាច់អីនៅក្នុងការងាររបស់គាត់បច្ចុប្បន្នហ្នឹងហើយយើងដឹងហើយក្រុមហ៊ុនគឺក្រុមហ៊ុនកាស៊ីណូជាក្រុមហ៊ុនល្បែងអញ្ចឹងគឺវាត្រូវការអីសហជីពក្នុងហ្នឹងហើយវាត្រូវការតែសហគ្រាសដែលគេផ្ដល់ប្រាក់ខែឲ្យនោះវាគ្រប់គ្រាន់យ៉ាងម៉េចត្រូវការសហជីពអីអញ្ចឹងខ្ញុំចង់ផ្ដល់ឱកាសនឹងឲ្យគាត់វិញចាចាសូមចាសម្រាប់ខ្ញុំហ្នឹងគឺចាក់ដោតមែនតើចាសម្រាប់ពួកខ្ញុំគឺធ្វើការនៅតុល្បែងមែនមែនប៉ុន្តែពួកខ្ញុំត្រូវការសហជីពដោយសារអីព្រោះនៅពេលដែលពួកខ្ញុំមានបញ្ហានៅក្នុងកន្លែងការងារដូចជាត្រូវភ្ញៀវបាយភ្ញៀវជាទឹកឬក៏ភ្ញៀវអីមួយធ្វើមកលើពួកខ្ញុំហ្នឹងគឺបើសិនជាគ្មានសហជីពទេគឺពួកខ្ញុំគ្មានអ្នកណាទៅចរចាជាមួយខាងថ្នាក់ដឹកនាំរបស់ក្រុមហ៊ុនទេព្រោះដោយដឹងចាស់ហើយក្រុមហ៊ុនណាកាវើគឺគាត់ចាត់ទុកភ្ញៀវគឺជាស្ដេចចា៎អញ្ចឹងបើសិនជាគ្មានសហជីពនៅក្នុងក្រុមហ៊ុនណាកាវើទេពួកខ្ញុំថាគិតថាស្ថានភាពក្នុងការងារនេះគឺពិតជាគ្មានស្ថានភាពទេចា៎ហើយអត្ថប្រយោជន៍ផ្សេងៗក៏មិនមានដែរតាមពួកអត្ថប្រយោជន៍ដែលបានមកទាំងអស់គឺសុទ្ធតែបានមកដោយសារការទៀមទារបស់សហជីពចា៎នេះហើយគឺជាផលប្រយោជន៍ធំដែលពួកខ្ញុំចង់មានសហជីពចាំបានសហជីពនៅក្នុងក្រុមហ៊ុន Nagaver នេះចា៎ចា៎បងចាចាបងសារយើងនៅសល់តែ3នាទីទៀតទេចាជូនទៅលោកអង្គសម្បត្តិមុនតែមានអ្វីជាសារសម្រាប់ការចែកភាសាយើងនៅពេលនេះសូមខ្លីតែម្ដងចាបាទសូមអរគុណខ្ញុំកណ្ដាលសរុបពោជទេថាទី1ដើម្បីបញ្ចប់វិវាទការងាររវាងក្រុមហ៊ុន Nagaver និងបុគ្គលិក Nagaver ដែលកំពុងធ្វើកោតកម្មនេះគួរតែដោះលែងតំណាងប្រតិភូចរចាទាំង8រូបទៅមកវិញហើយងាកទៅរកការចរចាដើម្បីបញ្ចប់រឿងវិវាទការងារក្រុមហ៊ុន Nagaver ដោយសន្តិវិធីនេះជាជម្រើសល្អបំផុតបាទចាសូមជូនទៅបងស្រីចាចាជាចុងក្រោយខ្ញុំមានតាមរៀបតែ10ចាសំណូមពរទៅខាងក្រុមហ៊ុន Nagaver លោកគ្រប់ស្ថាប័នពាក់ព័ន្ធទាំងអស់ជួយពង្រឹងនឹងការដោះស្រាយវិវាទមួយនេះចាពង្រឹងវិវាទមកគឺសូមឲ្យមានការដោះលែងតំណែងរបស់ពួកខ្ញុំទាំង8រូបនឹងមកហើយចូលតុចរចាហើយព្រមទទួលយកបុគ្គលិក365នាក់នឹងចូលធ្វើការវិញហើយឲ្យបុគ្គលិក EPT ដែលកាត់បុគ្គលិកសិក្សាហើយកាត់ EPT ហ្នឹងសូមឲ្យគាត់ក្លាយជាបុគ្គលិកពេញសិទ្ធិផងចាពួកគាត់ធ្វើការដោយតែពួកខ្ញុំទេចាហ្នឹងគឺជាសំណើរបស់ខ្ញុំទីចំណាយទៅគឺខ្ញុំសូមមែនទែនទទួលអង្វរមែនទែនចាសូមឲ្យស្ថាប័នពាក់ព័ន្ធទាំងអស់សូមជួយពង្រឹងនឹងការដោះស្រាយវិវាទនេះផងចាអរគុណបងចាអរគុណច្រើនស្រីចាជួយតអ្នកស្រីចាសុភាពចាចាជាខ្លីទេគឺដូចគ្នាគឺសូមឲ្យដោះលែងតំណាងសហជីពដោះលែងកញ្ញាស៊ីធរដើម្បីឲ្យមានសមភាពអំណាចនៅក្នុងការចរចាហើយក៏ដើម្បីធានាថាសិទ្ធិសហជីពត្រូវបានការពារដែរព្រោះមែនទែនពួកគាត់មិនគួរត្រូវបានចោទប្រកាន់ហើយចាប់ខ្លួនទេដោយសារភាពសកម្មរបស់គាត់នៅក្នុងក្រុមហ៊ុនក្តីឬក៏ការធ្វើកម្មក្តីនឹងហើយទី2នោះខ្ញុំ
nơi tay sủng khâm mà tu bởi dân khơi tha nơi tầm miên cao tiền tuần của đau gần tay không tật tha hiên tay này gì thật không ai thừa ván không ai ai đọc lại bàn hà ván dương hiên đó đọc lại bàn hà không biết mà chẳng có ăn tập bàn hà bà tu rắc xuân ai cầm bộ phần đất để xa xông thẳng bây giờ học chiêng thông ca châu thừa ca vĩnh nhưng cất thác cô tay sẵn mạnh hay cô tay nghiên sưu chìm năng hành chương xông ai tha bàn tẹt hoa nâng bộ hai người chăn tẹt chui thừa mấy tuần lươn nơi cả đọc lại đòi xâm tệ thi hay đòi cho lơ cô ca cho tự thoa đồng bây giờ cầm cô nâng còn ai tụt ban nơi sức sẽ hạn chế sức nơi ca trong rừng một bộ để xong luôn hay nó minh lệ tham gia như trong trời nơi tì càng nâng hay thêm của sma đó không hôn được thiết nhưng khiến tay được lời tha men tên bởi dương sử máy mô thôn dương bởi dương mình sử máy chất nơi cửa lại ngang hôi dương ốc trăng tới tí tới bằng tay nhưng kết thác không hôn cô để khi dương cất mà trông chàng vinh ha để một cửa lật có sma công châu với nó quát có ao đùm lại cho nó không hôn nó nè và quát mình sử dụng chất đa chanh hay hối nên hay cho quên phần tay để sang quát sử lãnh ca nghe quát sử lãnh crom hôn quát sử lãnh crom ca nghe từng ơ để quát thua ca cùng với quát trăng ca phía quát trăng nơi của tôi hay chân crom hôn cô thì sử dụng chất mình cô cho tôi sử dụng tiền mỗi tháng thuộc quát chia cho ông phải tấn cô được ấy phần tay nhưng cái thân nơi quê để thiết đi tiện quan được ốc bao chất từ tôi cất chắn dưới những ai mình được mặc dài chà chà con chà nữa rồi chọn tiền chà cảm chí dân trên đó thì mình chặt hai nhưng không có sống ốc con đó vì không được bây rụt แต่บานประดาวกิจโยโจรวมในขนมกิจพิษาจึงในทางนี้ให้กระทรวงออกกฎประดาวสาธิตขณะจนแต่บานโจรวมจะใจพิษากระโดยเชียเลิกเชียสมนุนในการความตรอกในการจะใจพิษาจึงในทางนี้ได้ตามมีจานได้กวาดเลิกล้างในขนมวิชกในขนมการไล่ระบายเยอะคำทาทางกระทรวงก็ได้ทางรัฐบาลก็ได้ทางตุลาการก็ได้โลกนังเมื่อเคยทางนอไว้ได้ทางสหชีพทางสหชีพกระโดยเชียกฎตะกอกวาดการจ้าสังคมทานดักสายบ้านขนมเปชัดๆในจันทร์เชียงสมอกลให้ส่งกรุบเรียจ้าเฮ้ยปุถุลาการนั่นหลวงพ่อเกิดเคยง่ายกรมเถื่อบาปเขาตะกอกรมเถื่อบาปปรดบอกลุ่นเจตเจ้าเจ้าตามอัญญาโทขมาท้าทาตามเกปุถุลาการนั่งอัดเต้าเจ้าเกต่อเตกร้อนใจแปะไข่ไกลกลางเยติอัดเม็ดจ้องบ้านได้เตอตุลาการเกิดเคยฉบับเตนี่วิธีนี้ครับชนะไหมกรมโอเกิดโอเจ้าดูอาจอดนักคอยอาจอดนักคอยไอ้เต๋อดอกเลี้ยงเต๋อดอกเลี้ยงประมาณเนี้ยดอกเลี้ยงในนาคาคุ้มไม่เป็นเลี้ยงเลี้ยงจอดต่อเดียดไอ้กัญญาชมสีท้อไอ้ดอกเลี้ยงต้องประมาณไงแต่มุกเดียดดอกเมียนดอกเมียนและขันปมไอ้กระทรวงกิจการในนี้จัดตกแต่งในรีรัตนะในรีไอ้เลือกตรงกลางในรีดูอัดระบบไอ้ซออันนั้นเนียงรถไตรยังเลี้ยเล่นพิจารณาอย่างเดียวกำลังสีเปะคายเรียอัดบานกาเตะบ่สตรีเมียนกาเกิดเทวไวเกิดดอมเป็นให้อัดเป็นหลวงบอลไอซ้อให้จอดกำโกตกอติดให้ตัวเชื่อสลากรงตัวจรัสนะปู่สลากรงตัวจรัสนะตัวเชื่อปู่นั่งปู่อัดตั้งคุยกับไอ้อดมันมาเป็นนิดมือกรรมก็ไม่ได้อดได้เพิ่มทางนิติปฏิปฏิบัตินี่พอไอ้ดำนางเรียกอ่อนนั่งนั่งเดือดเถื่อกายได้พอมาเพย์บุญมอมนั่งเถื่อกายได้เดี๋ยวไปอดมันตามด่านนิติปฏิบัติกระทรวงการเงินไอ้แบบจีชวนไปจีเรียแบบไม่อ่อนมือกับเขาเตอร์ได้พอไอ้จะครุฑไอ้ก่อนบ่ายเดี๋ยวใบปะปิชางกรุ๊ดไอ้อัดเธอกายสอปู่ก็เขยจ้ะปู่เขยดิปู่ตั้งตำนางเรียกตั้งตัวลาคาตั้งไอ้กระสูงไอ้สิ่งสิ่งนี่คือเธอบาปเรียกมองปลุกได้เนี่ยเธอบาปเรียกมองปู่ไอ้อัดโอยครวนเต้จำเบอร์ต่อติดจังสูงจบดอกสรองโยกสังคมสีวลมองเย่ปีละใบหน้ากาเบอร์เลยปอดอสราบอสราเรื่องหนึ่งปอยังส่งจอบเป็นไอส่งออกคน thank you